កាត់ម៉ែស្អាតយ៉ាងនេះខ្ញុំមិននឹកស្មានថាខ្ញុំមានស្នាដៃខ្លាំងប៉ុណ្ណឹងឯនេះមួយថ្ងៃសោះជោគជ័យហ្មងក្តីសម័យខ្ញុំបានសម្រេចហើយជ័យយោឥឡូវយើងមកសួរកូនសិស្សថាតើមករៀនមួយថ្ងៃហ្នឹងចេះអត់ចេះអ្នកគ្រូចេះបានពេញតែម្ដងពេញប្រហែលភាគរយនិយាយភ្លាម100%ហ្មងបងប្អូនចាដំបូងភ័យខ្លាចអត់ដំបូងមានអារម្មណ៍ថាភ័យខ្លាចហើយមានអារម្មណ៍ថាមកតែម្នាក់ឯងខ្លាចគីឡូឯកាអ្នកគ្រូអត់ទៅយកចិត្តទុកដាក់អញ្ចឹងណាដល់ពេលមកដល់ផ្ទាល់បានទាំងបុគ្គលិកទាំងអ្នកគ្រូតូចអ្នកគ្រូធំអីគឺបញ្យលច្បាស់តែម្ដងវាមានអារម្មណ៍រំភើបតែពេលដែលឆាតមកអេដមីនគាត់ឆ្លើយថាមិនដែរដំបូងគាត់ថាខ្ញុំថាខ្ញុំអត់សូវចេះកាន់កត្រៃកន្លោះទេគាត់ថាអត់អីទេមកអ្នកគ្រូគាត់ប្រហាត់បរៀនហើយបន្ថែមហើយចាអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនតែយើងអត់ចេះកាន់កត្រៃហើយមួយទៀតយើងអត់យល់ពីការកាត់សក់អីអត់ជាបញ្ហាទេព្រោះអីខាងក្រុមអ្នកគ្រូនេះគឺមានចំណេះជំនាញក្នុងការបញ្យល់បងប្អូនរយៈពេលតែមួយថ្ងៃអាចយកទៅគឺចេះប្រើការបានតែម្ដងកលឹះតាក់ទិកនេះគឺយើងធ្វើនៅក្នុងហាងយើងដែលយើងជោគជ័យណាចាហើយបងប្អូនទាំងអស់គ្នាចង់គ្រប់គ្រងគាត់អាចទៅខាងម្ដុំខាងណាដែរនាងខ្ញុំនៅម្ដុំស្ពានបាត់ក្រុងទី3នៅខាងតាខ្មៅនៅម្ដុំវត្តផ្សារជំរាបចាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់កាត់សក់ស្អាតៗអីអាចជឿទៅខាងហាងរបស់គាត់ចាអរគុណច្រើន